តាអ្នកធ្លាប់សួរខ្លួនឯងទេហើយដើម្បីមនុស្សពីរនាក់ជួបបញ្ហាដូចគ្នាប៉ុន្តែម្នាក់បាក់ទឹកចិត្តចំណែកម្នាក់ទៀតអាចឆ្លងកាត់វាបានភាពខុសគ្នាមិនមែននៅលើបញ្ហាទេប៉ុន្តែនៅលើរបៀបដែលខួរក្បាលរបស់ពួកគេបោះស្រាយបញ្ហានោះដំណឹងល្អគឺខួរក្បាលមិនមែនកើតមកវិជ្ជមានឬអវិជ្ជមានទេវាអាចត្រូវបានហ្វឹកហាត់ដូច្នេះនេះគឺជា10វិធីហ្វឹកហាត់ខួរក្បាលឲ្យគិតវិជ្ជមាន1ចាប់ផ្ដើមព្រឹកដោយអំណរគុណមុនពេលចាប់ទូរស័ព្ទសួរខ្លួនឯងថាថ្ងៃនេះខ្ញុំអរគុណអ្វីបានខ្លះប្រហែលជាសុខភាពល្អគ្រួសារការងារឬគ្រាន់តែការបានភ្ញាក់ពីគេងមករស់នៅមួយថ្ងៃទៀតអំណរគុណបង្រៀនខួរក្បាលឲ្យមើលឃើញអ្វីដែលមានមិនមែនតែអ្វីដែលខ្វះ2កាត់បន្ថយព័ត៌មានអវិជ្ជមានខួរក្បាលរបស់អ្នកដូចជាសួនច្បារបើអ្នកដាំតែការភ័យខ្លាចអ្នកនឹងប្រមូលផលជាការភ័យខ្លាចជ្រើសរើសអ្វីដែលអ្នកមើលអ្វីដែលអ្នកអាននិងអ្វីដែលអ្នកស្ដាប់3ផ្លាស់ប្ដូរពាក្យដែលអ្នកនិយាយជាមួយខ្លួនឯងជំនួសឲ្យខ្ញុំធ្វើមិនបានទេសានិយាយថាខ្ញុំមិនទាន់ធ្វើបានតែខ្ញុំអាចរៀនបានពាក្យដែលអ្នកនិយាយជាមួយខ្លួនឯងคล้ายជាជំនឿរបស់អ្នក4ឈប់ប្រៀបធៀបខ្លួនឯងបណ្ដាញសង្គមបង្ហាញតែពេលល្អបំផុតរបស់មនុស្សកុំយកជីវិតពិតរបស់អ្នកទៅប្រៀបធៀបជាមួយរូបភាពដែលគេជ្រើសរើសបង្ហាញ5ហាត់ប្រាណជាប្រចាំការធ្វើចលនាមិនត្រឹមតែធ្វើឲ្យរាងកាយរឹងមាំទេវាក៏ជួយឲ្យខួរក្បាលបញ្ចេញសារធាតុដែលធ្វើឲ្យអារម្មណ៍ប្រសើរឡើងផងដែរពេលរាងកាយរឹងមាំចិត្តក៏រឹងមាំដែរ6នៅជាមួយមនុស្សដែលផ្ដល់ថាមពលវិជ្ជមានមនុស្សដែលអ្នកចំណាយពេលជាមួយមានឥទ្ធិពលលើរបៀបដែលអ្នកគិតជ្រើសរើសអ្នកដែលលើកទឹកចិត្តអ្នកមិនមែនអ្នកដែលទាញអ្នកចុះទេ7ទទួលយកថាបញ្ហាគឺជាផ្នែកមួយនៃជីវិតមនុស្សវិជ្ជមានមិនមែនគ្មានបញ្ហាទេពួកគេគ្រាន់តែជឿថាគ្រប់បញ្ហាមានមេរៀនលាក់នៅខាងក្នុង8រៀនអភ័យទោសការខឹងមិនបំផ្លាញអ្នកដទៃទេវាបំផ្លាញអ្នកការអភ័យទោសមិនមែននិយាយថាអ្វីដែលគេធ្វើគឺត្រឹមត្រូវទេវាគ្រាន់តែដោះលែងចិត្តរបស់អ្នកឲ្យមានសន្តិភាព9ផ្ដោតលើអ្វីដែលអ្នកអាចគ្រប់គ្រងអ្នកមិនអាចគ្រប់គ្រងអតីតកាលអាកាសធាតុឬមតិរបស់អ្នកដទៃប៉ុន្តែអ្នកអាចគ្រប់គ្រងអាកប្បកិរិយាការសម្រេចចិត្តនិងការឆ្លើយតបរបស់អ្នកធ្វើរឿងល្អតូចៗរាល់ថ្ងៃញញឹមជួយអ្នកដទៃអានសៀវភៅមួយទំព័រដើរលេង10នាទីឬប្រាប់នរណាម្នាក់ថាអរគុណទម្លាប់តូចៗអាចផ្លាស់ប្ដូររបៀបដែលខួរក្បាលអ្នកគិតបានយ៉ាងអស្ចារ្យមនុស្សជាច្រើនរងចាំឲ្យជីវិតល្អសិនទើបចាប់ផ្ដើមគិតវិជ្ជមានប៉ុន្តែការពិតគឺអ្នកត្រូវហ្វឹកហាត់ឲ្យគិតវិជ្ជមានជាមុនសិនទើបអ្នកអាចមើលឃើញឱកាសដែលអ្នកដទៃមើលមិនឃើញចងចាំភាពវិជ្ជមានមិនមែនមានន័យថាអ្នកមិនដែលសោកសៅទេវាមានន័យថាទោះថ្ងៃនេះលំបាកប៉ុណ្ណាអ្នកនៅតែជឿថាថ្ងៃស្អែកអាចប្រសើរជាងម្សិលមិញខួរក្បាលរបស់អ្នកដូចជាសាច់ដុំបើអ្នកហ្វឹកហាត់វាជារៀងរាល់ថ្ងៃវានឹងកាន់តែរឹងមាំហើយថ្ងៃណាមួយអ្នកនឹងដឹងថាសុភមង្គលមិនមែនចាប់ផ្ដើមពីការផ្លាស់ប្ដូរពិភពលោកទេវាចាប់ផ្ដើមពីការផ្លាស់ប្ដូររបៀបដែលអ្នកគិត